មថាអូនស្នេហ៍ថ្លៃពេលបានបងនៅចិត្តអារម្មណ៍ហាក់ភ័យចិត្តចង់បានប្រថ្លៃនៅក្បែរจิตอ่อนได้ได้จ้องกบายจ้องท้ายโปรทลายแก้ปริกมองบ้านซ้อมเลี้ยงอ่อนบ้านบังเจียงปราปีอัตนัยถ้าจนทลายก็มีอ่อนคลั่งได้แม่นเตะตัวเยมันแม่นเชียกาปัดก็อ่องจิตได้สมตรมลุยสนายทอมท้ายขนมกระไดสร้าวไม้สัวตรองเป็นนิ่งตาลางเรียงเรียงคลุนคลิ้งมองลุยเงือก
តមើលបងគ្រប់កាយវិការប៉ុន្តែមិនហ៊ានវិចារដឹងខ្លួនថាមានអ្នកលួចមើលរត់ងើយមែអូនក៏មានចិត្តដែរបែរដងទន់ទាំងលងស្នើលងស្នើលងស្នើបងដែរថ្លៃចង់ប្រាប់ពីកាពិតចំណាយពេលគិតច្រើនថ្ងៃអូនមកអូននឹងសប្បាយដល់មានមែអូនយកព្រមហើយណាអូនយកព្រមរៀបការចង់មានគ្រួសារដែរ sweet ដូចមកឆ្លើយដល់ដែររាប់លានដងចង់លើចេញពីបែរដងពិតហើយណាអូនយកព្រមរៀបការរំញាក់ដេស្នាហាជីវិតជីវ៉ាចង់ជួបនឹងមកសូនយ៉ាអូនអាស្នាស្នងដៃយើងទាំងពីរគូរូបបេះដូងស្រឡាញ់គ្នារៀងរាល់មើលបងគ្រប់កាយវិការប៉ុន្តែមិនហ៊ានវិចារដឹងខ្លួនថាមានអ្នកលួចមើលរត់ងើយកុំឡើងឡើងបារម្ភគ្រប់ពេលវេលាត្រឹមតែប៉ុន្មាននាទីបែរងអូនចង់ប្រាប់ទៅមានមែអូនក៏មានចិត្តដែរបែរងទន់ទាំងលងស្នើលងស្នើលងស្នើបងដែរថ្លៃចង់ប្រាប់ពីកាពិតចំណាយពេលគេងគិតច្រើនថ្ងៃអូនមកអូននឹងសប្បាយដល់មានមែអូនយកព្រមហើយណាអូនយកព្រមរៀបការចង់មានគ្រួសារដែរ sweet ដូចមកឆ្លើយដល់ដែររាប់លានដងចង់លើចេញពីបែរដងពិតហើយណាអូនយកព្រមរៀបការរំញាក់ដេស្នាហាជីវិតជីវ៉ាចង់ជួបនឹងមកសូនយ៉ាអូនអាស្នាស្នងដៃយើងទាំងពីរគូរូបបេះដូងស្រឡាញ់គ្នារៀងរាល់thank you.
្រងច្រឡំអត់អងក៏ដុំម៉ាយមិនចាស់ខ្លាយាសុំលោកអមមកក្រងច្រឡំអដងភ្នំម៉ាយមិនចាំងថ្លៃយ៉ាយសូមលោកអមកអាយយ៉ាបាទនៅទី15ខែឧសភាឆ្នាំ2016តណាជាបច្ចុប្បន្នសម័យនៃលោកជាដើមមានលោកក្នុងជួយខេត្តកំពង់ស្ពឺលោកបានជើងមកតាមឋានៈនៅភូមិព្រៃជ្រៃខុំអូស្រុកខេត្តជាមួយគ្នាឋានៈបានជលាចូលរួមក្នុងនេះឋានៈជើងទូស្គាល់បិយតាថារតាមតាឯកតាអង្គលតាបានសូមទឹកសូមដីសូមទីកន្លែងសង្ឃរួមមកលតាបរាណសង្ឃរួមតាផ្លាស្រាណកតយុគតាំងព្រមលក្ខលូលវើទេកមេតកោមានអ្នកអកំបាយជ័យទស្សកោរមីយោគបាត់ច្បាប់ចាហើយដាក់ចុះចុះឡើងក្នុងកាងរុងរឿងធូធាចាប់ដំរុងវណ្ណីខាងស្រីគុំព្រៃជ្រៃបាទគុំជំនុំខ្មែរប្រត្រសុខពុទ្ធតាមតាថ្ងៃនេះការចៅក្រោះកាត់ទៅគុំកបលអីពីគូគាត់វិស័យបាក់វាហើយការថ្ងៃនេះសុខតាមគុលល្អជាផ្នែកក្រមអង្គការគុំគាត់ជំនាញចេះធ្វើបុណ្យទានដល់គុណដល់អង្គការអង្គការអូនញាប់ជាងការសាអត្រៈគឺខាងទីការកាំងអង្គរៈខាងតោសពជាការសាឯកាទីខាងទីវតាកាំងក្រុមកម្លាំងពោជ័យដែលយើងខ្ញុំសកផលតាទីវសាំងគោបណ្ដាយទៅព្រះមហារុរិទ្ធទៅជំនុំក្រុមថាសង្ឃយៈសង្កាត់ត្រង់ចរិតនេះគ្រប់ខែគ្រប់ក្រងទេតារការនៅក្នុងព្រះវិញ្ញាណទីវិញ្ញាណថាតាមទីដល់វត្តសង្ឃោកម្លាំងបតនៈត្រៃសង្ហាចិត្តខ្លាមហាសង្ឃទាំងសិលទឹកញើដីទាំងទឹកតាមតារឿងតដល់កម្រងកំពៅទីអរគុណលោកសង្ឃប្រកាសជាន់ទុកមេរៈកែនាងកោរថាណាហើយទីទីបាធោបាងជាសាពុទ្ធាងជីវិតាងយាវណាពីណាងសរណាងបាទណោសោជាតោលោកឯកាចៅគ្រប់ចិត្តដើម្បីកម្មការនឹងជើចុងនឹងអានខាងទាំងក្នុងកតដែលងើបឲ្យទឹកនៃគេអាលើកពេលមកទៅកាត់តែទៅកាត់យកយកមកឡើងតាមតែបាច់បោះណាបាច់បាច់ណាបាច់ណាបាច់លើទៀតណាបាច់ណាខ្ញុំនឹងចាក់អូនចុះចុះអើកងាយបូជាលីលាវង្សការសូមសុខសាន្តត្រាតាកូនប្រុសរីបីតាមការរៀបការហើយបានតជាជួនតាអវៈធាតុអើវាងខ្វាងវិជាយោហាហេជាយាដូចជាយាមែនកលេអាទរបនធានណាងអាយធាតាងតោបមោចតិសុញ្ញាខាតាងសុមេ
សុខសាន្តសុខទៀងគ្រប់ខាងសុខស្អាតទុកទុកនឹងក៏ធ្វើក៏បន្តអត់ដល់ទុកអត់មានសង្វាសុខទៀងព្រះនគរប្រពន្ធសុខសាន្តហត់ទុកហត់ក៏តាមងារអរុខអរិយសុខសាន្តសុខទៀងប្រកាសណាស់ដល់វាជាមិនស្គាល់ហូបាទបើប្រពន្ធទៅជាម្តាយទៅណា
បាទដូចជាអាគប់ណាស់ទៅស្អាតគ្នាណាស់បាទបាទចាំទៅចាំហ្នឹងបាទព្រោះថាមានកលៀងដាក់វិញលើមួយទៀតកដាលសំមានមានកលៀងដាក់វិញជាចាមេអាទុកេយានបេមាយាមវណ្ណញាហាយាទេសារៈទៅវិរៈកោអរិយហតោសម្មាសម្ពុទ្ធាសាចាប់លើកនេះបាទបាយគោបងបៃដងទៀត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 គោបងប
បាទតស្វាយភពបងមិនដងមិនដងអង្គរខ្លះអង្គរមិនចាប់ម្នាក់មួយមក1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162 163 164 165 166 167 168 169 170 171 172 173 174 174 175 176 177 178 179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 